IT សុខស្រាយតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូននិងប្រិយមិត្តជាទីគោរពនិងជាទីរាប់អានជាពិសេសបងប្អូនកូនសិស្សរបស់ធានស្រែជាពិសេសគឺកូនសិស្សវគ្គពិសេសតែម្ដងគឺបងប្អូនកំពុងតែតាមដានវីដេអូដែលខ្ញុំនឹងបង្ហាញអំពីរបៀបនៃការដំឡើងនៅកម្មវិធី CoreDraw ដែលជាកម្មវិធីសម្រាប់គូសជាកម្មវិធីសម្រាប់សរសេរវាស្រដៀងទៅនឹង Photoshop ក៏ប៉ុន្តែ professional របស់វាមិនមែនដូច Photoshop ទេវាគឺស្រដៀងជាមួយនឹងAdobe Illustrator គឺជាកម្មវិធីសម្រាប់គូរ graphic ហើយនេះគឺជារបៀបនៃការដំឡើងនិងរបៀបនៃការ create របស់វាអញ្ចឹងបងប្អូនអាចធ្វើការ download ឬក៏ copy ពីខ្ញុំបាទឥឡូវនេះយើងឧទាហរណ៍ថាយើងមានជាស្រេចទៅហើយអញ្ចឹងបងប្អូនសូមចូលទៅកាន់ folder បន្តមកទៀតបងប្អូនចូលទៅបាទនេះគឺ version 2017នេះបងប្អូនស្រឡឹងមើលនេះចូលទៅក្នុង setup folder បន្តមកទៀតបងប្អូនចុចទៅលើពាក្យ setupបាទវាចាប់ផ្ដើមដំណើរការតែម្ដងនេះគឺជា CoreDraw 2017បាទបន្តមកទៀតបងប្អូនគ្រាន់តែចុចកន្លែង I agree ហើយយក accept បន្តមកទៀតបងប្អូនមកកន្លែង custom installation ត្រង់ចំណុចនេះសម្រាប់បងប្អូនដែលគាត់មិនជាអ្នកប្រើប្រាស់អីណាទេជាមួយនឹង CoreDraw បងប្អូនយកតែខាងលើគេទៅបានហើយនេះយើងដោះខាងក្រោមចេញតែម្ដងព្រោះនេះវាជាកម្មវិធីដែលមាន5នៅក្នុងនឹងទាំងអស់អញ្ចឹងបើសិនជាយើងអត់នេះទេយើងគ្រាន់តែសម្រាប់គូស Victor ទេបងប្អូនអាចយកលើហើយបើសិនជាបងប្អូនចង់ពាក់ព័ន្ធជាមួយនឹងការកែកូនរូបភាពស្រដៀងជាមួយនឹង Photoshop គឺអាចយកកម្មវិធីទី2នេះគឺ Corel Photo Pen បាទ CoreDraw ហ្នឹងគឺសម្រាប់គូសPhoto Pen ហ្នឹងគឺសម្រាប់កែកូនរូបភាពដូចស្រដៀងទៅនឹង Photoshop ដែរអូខេឥឡូវយើងសាកយកពីហ្នឹងហើយយើងយកពាក្យ next ហើយយក next ទៀតបន្តមកទៀតអានេះបើអត់គ្រីសទេបងប្អូនគ្រីសទៅដើម្បីដាក់ shortcut នៅលើ desktop ហើយយើងយក next បន្តទៀតបាទហើយយើងយក install now ហើយយើងរងចាំវាប្រហែលជា5នាទីសម្រាប់បងប្អូនដែលប្រើប្រាស់កុំព្យូទ័រមធ្យមគឺ5នាទីអូខេបន្ទាប់ពីយើងបានធ្វើការដំឡើងវារួចរាល់វានឹង load បែបនេះគឺយើងបិទ browser ចោលមួយហើយបងប្អូនមិនបាច់តន់ធ្វើអីទេអានេះគឺយើងចុចខ្វែងចោលតែម្ដងយកពាក្យ yes មកគឺចោលហើយអូខេអញ្ចឹងយើងចូលទៅកាន់ folder ហ្នឹងទៅ folder ដំឡើងមិញចុចចូលក្នុងហ្នឹងទៀតបន្ទាប់មកទៀតបងប្អូនចូលទៅរកពាក្យថា patch គុណ64ហ្នឹងហើយបាទនេះគឺជា file create របស់វាអញ្ចឹងបងប្អូនមកស្ដាប់ហើយយកពាក្យ copy អញ្ចឹងមកបាទហើយបងប្អូនចូលទៅកាន់ drive C បាទចូលមក drive C នេះមកនេះចូលទៅបងប្អូនរកពាក្យថា program file ហើយរកឲ្យឃើញពាក្យថា Corel បន្តមកទៀតបងប្អូនត្រូវពាក្យនេះបាទ pass utility ហ្នឹងចូលក្នុងហ្នឹងទៅហើយចូលក្នុង V1 ហ្នឹងបន្តមកទៀតមកស្ដាំនៅត្រង់ហ្នឹងបាទអញ្ចឹងបងប្អូនយកពាក្យថា replace មកហើយយក continue មកជាការស្រេចបាទនេះគឺមានន័យថាយើង crack តែមួយហ្នឹងបានទាំងពីរហ្នឹងបើបងប្អូនតម្លើងដូចមិញហ្នឹងវាមាន5បងប្អូនតម្លើងទាំង5ហើយយើង crack តែមួយហ្នឹងក៏វាអាចប្រើប្រាស់បានទាំងអស់ដែរអញ្ចឹងយើងសាកបើកវាលោកអរគ្នាបាទនេះគឺជា CoreDraw 2017បងប្អូនអាចធ្វើការសាកល្បងប្រើប្រាស់បានឬក៏យើងទុករបៀបនេះគឺទុក crack ឲ្យអតិថិជនក៏បានដែរវាដៃ slow បន្តិចចំពោះកុំព្យូទ័រដែលមាន graphic យើងស្ទើរគឺវាអាចដើរ slow ហើយសូមជម្រាបប្រាប់បងប្អូនថាកម្មវិធីនេះផងដែរគឺទាមទារឲ្យយើងមានកុំព្យូទ័រដែលមាន graphic ដាច់បាទអូខេឥឡូវរួចរាល់ទៅហើយគឺយើងអាចប្រើប្រាស់នៅកម្មវិធី CoreDraw បានហើយអញ្ចឹងនេះគឺជារបៀបក្នុងការដំឡើងនៅកម្មវិធី CoreDraw ពីខ្ញុំបាទតារា Finance